នេះបងមិនបងមិនក៏គេអត់អត់អត់គេឲ្យពីចិនចូលយ៉ាងបងគេថាពីថ្នាក់លើមកក៏មិនតែមិនដល់វិទ្យាសាស្ត្រហើយគេថាបើសិនមានវិជ្ជាពីកោចូលបងគេឲ្យចូលតែមិនឲ្យយកកោចូលបងមកនិយាយជាមួយគេអត់ព្រមនិយាយជាមួយគេដាក់ចិនបាត់ឥឡូវបានឯងថាម៉េចអត់យល់និយាយមិនប្រាប់អីច្រើនដល់ហើយការបោះឆ្នោតនេះការបោះឆ្នោតនេះពិតជាអយុត្តិធម៌អយុត្តិធម៌មែនការបោះឆ្នោតដោយសេរីហើយអយុត្តិធម៌មិនសេរីស្រីឯងចូលនេះចូលដល់ស្រីគេមានតែបងស្រីស្រីណាក៏បោះបានដែរបងបងបងអូននេះមកជុំគ្នាដើម្បីមកតវ៉ាឥឡូវគេមិនឲ្យមន្ត្រីឬក៏អ្នកកថារីចូលក្នុងនេះដូចគោចូលបងមកឲ្យគោចូលបងចូលទៀតក្រុមមណ្ឌលដបងនាំគ្នាក្រុមកន្លែងមកនេះក្រុមកន្លែងបងក្រុមកន្លែងមានបញ្ហាក្រុមកន្លែងមានទូហៅតើមានប្រកបដីទាំងអស់បងនៅបងគេគេអត់ចូលអើញ៉ាំលឺដល់នេះគេអត់ចូលទេថតខ្លាលេអាថតកន្លែងនេះមើលមកកន្លែងណានេះអមណ្ឌលតែមួយគឺវិទ្យាល័យដំមករាវិទ្យាល័យដំមករាមានបញ្ហានៅនេះមានបញ្ហាច្រើន